Rasulullah Sallallahu Alaihi Wasallam បានផ្ដល់ដំបូន្មានដ៏មានអត្ថន័យមួយដល់ពួកយើងដែលធ្វើឲ្យចិត្តញាប់ញ័រហើយស្រក់ទឹកភ្នែកឃើញដូចនេះពួកយើងក៏និយាយថាអោ Rasulullah វាហាក់ដូចជាដំបូន្មានចុងក្រោយអញ្ចឹងសូមលោកផ្ដាំផ្ញើពួកខ្ញុំមកលោកក៏បានមានប្រសាសន៍ថាខ្ញុំសូមផ្ដាំផ្ញើពួកអ្នកឲ្យគោរពកោតខ្លាចអល់ឡោះហើយត្រូវស្ដាប់និងធ្វើតាមមេដឹកនាំទោះបីមេដឹកនាំនោះជាទាសករក៏ដោយប្រកាសណាស់ក្នុងចំណោមពួកអ្នកដែលមានអាយុវែងគេនឹងឃើញមានការខ្វែងយោបល់គ្នាជាច្រើនហេតុនេះចូលពួកអ្នកប្រកាន់ខ្ជាប់នៅមាគ៌ារបស់ខ្ញុំនិងមាគ៌ារបស់អ្នកគ្រប់គ្រងដ៏ឆ្លៀសវៃដែលត្រូវបានគេចង្អុលបង្ហាញផ្លូវឲ្យខូឡាហ្វាអាល់រ៉ាស៊ីទីនបន្ទាប់ពីខ្ញុំចូលពួកអ្នកខំវានឹងថ្មិញទ្វាមហើយត្រូវប្រុងប្រយ័ត្នចំពោះប្រការទាំងឡាយដែលគេបង្កើតថ្មីនៅក្នុងសាសនាព្រោះរាល់ប្រការដែលគេបង្កើតថ្មីទាំងអស់នោះប៊ីតអាហើយរាល់ប្រការប៊ីតអានោះសុទ្ធតែវង្វេង